ឈីបនឹងធ្វើឲ្យអារម្មណ៍យើងក្តីសុខយើងថាយើងសម័យសម័យដល់ដល់ហ្នឹងប៉ុន្តែអញប្រាប់ឯង ឈៀបហ្នឹងហើយឃើញថ្ងៃមុនអាអូនហ្នឹងលួចទូរស័ព្ទគេវាថាវាមិនមែនលួចទេញៀន ញៀនអាអាហ្នឹងអាហ្នឹងសុទ្ធតែឈីបឯងអញមិនដឹងថាពិភពលោកខាងមុខមួយលានឆ្នាំហ្នឹងនឹងមានរឿងអីអញមើលដឹងធ្លុះ ឈួតមែន អត់ទេអញមើលដឹងអញមើលដឹង ថាឈួតហ្នឹងត្រូវហើយ អត់ទេណែមនុស្សដែលជោគជ័យគឺមើលអ្វីដែលអ្នកដទៃមើលឃើញថាបរាជ័យហើយស្លុកលើពីហ្នឹង បាទធ្លាប់ធ្លាប់ អញ្ចឹងមនុស្សដែលអ្នកគ្រប់គ្នាមើលឃើញថាអត់ប្រយោជន៍អ្នកជោគជ័យនឹងមើលឃើញប្រយោជន៍ពាក្យចាស់លោកថាការរៀនការសូត្រមិនកំណត់ថាអូអាយុ6ឆ្នាំចាប់ដើមរៀនទេណែនៅប្រទេសគេគេអាយុ100ជាងគេនៅរៀនណា នៅប៉ូឡូញស្លាប់ហើយទៅរៀនអី គេរៀនពីពិភពផ្សេងយល់ទេអញ្ចឹងអាការរៀនសូត្រនេះយើងមិនអាចពេញបានទេមិនអាចគ្រប់បានទេអយើងអាយុ6ឆ្នាំត្រូវរៀនពីអីអាយុ20ឆ្នាំរៀនពីអីអាយុ40រៀនពីអីយល់ទេគឺរៀនរហូត អស់អាយុរៀនពីអី រៀនពីតាពេលដែលអស់អាយុយើងមិនដាច់ភ្លើងអាយើងទៅគិតថានៅឋាននរកឬក៏ឋានសួគ៌យើងធ្វើសិក្សាឋាននរកមានអីខ្លះមានម៉ាតមានការ៉ាសាំងមានកន្លែង steam sauna មានអត់បើអត់មានតាគួរនឹងបើកនៅឋាននរកអត់ណាអូខេអត់សិនយើងកើតទៅលើឋានសួគ៌បើឋានសួគ៌អញជឿថាមិនងាយអើបើយើងសពទៅកើតទៅឋានសួគ៌តើនៅឋានសួគ៌គេធ្វើអីខ្លះឬលើគេសោយខ្យល់សោយអារម្មណ៍សោយអារម្មណ៍លក់មិនឈិបនឹងធ្វើឲ្យអារម្មណ៍យើងក្តីសុខយើងថាយើងសម័យសម័យដល់ដល់ហ្នឹងប៉ុន្តែអញប្រាប់ឯង ឈៀបហ្នឹងហើយឃើញថ្ងៃមុនអាអូនហ្នឹងលួចទូរស័ព្ទគេវាថាវាមិនមែនលួចទេញៀន ញៀនអា អាហ្នឹង អាហ្នឹងអាហ្នឹងសុទ្ធតែឈីបឯងអញមិនដឹងថាពិភពលោកខាងមុខមួយលានឆ្នាំហ្នឹងនឹងមានរឿងអីអញមើលដឹងធ្លុះ ឈួតមែន អត់ទេដឹងអញដឹង អញក៏បើកធ្វើ ឯងឌឺហើយឯងគ្រូបរៀនឌឺគ្រូនឹង តែឥឡូវអាស្អីគេស្អីគេនោះ3ចំណុចដែលស្ត្រីមិនគោរពពាក្យសម្ដីមក នេះ3ចំណុចដែលស្ត្រីដែលប្រពន្ធយើងមិនគោរពពាក្យសម្ដីដែលឯងទូទៅចងចាំទី1ប្រពន្ធយើងតែងតែប្រាថ្នាឲ្យយើងនឹងមានសេចក្តីសុខមិនចឹង នៅ អើដល់ពេលយើងទៅរកកន្លែងដែលកំពុងតែសុខរករឿងយើងឆាតស្មានណាមកទៀតស្មានណាមកទៀតហេហេជេ មែន ស្ដីឲ្យដល់តែអ្នកកំពុងតែសុខមួយយើងទៀត មែន អញ្ចឹងប្រាថ្នាធ្វើស្អី អឺ ប្រាថ្នាធ្វើអីណាបាត់ពាក្យសម្ដីខ្លួនឯងហ្នឹងទី2ប្រាថ្នាសូមឲ្យប្តីខ្ញុំមកឲ្យមានគេស្រឡាញ់ច្រើនដល់ពេលគេស្រឡាញ់ច្រើនប្លុកពួកអាស្រឡាញ់ចោលទៀតឆាតស្ដីគេទៀតហើយឯងផ្ញើលុយឲ្យអាអ្នកស្រឡាញ់ហ្នឹង300មួយខែហ្នឹងជេរគេទៀត គាត់នឹងផ្ញើទឹកស្អ៊ីវអង្គមកបីត្រីខមកយូរនោះជេរយើងឲ្យខឹងតែអ្នក បើអញជួលខុនដូឲ្យអាអ្នកស្រឡាញ់នៅមកបន្ទប់ហ្នឹងទៅតាមផ្ដាច់ភ្លើងនេះទៀតទី3ឲ្យយើងមានសុវត្ថិភាពអូប្តីខ្ញុំសូមទៅចេញពីផ្ទះទៅសូមមានសុវត្ថិភាពដល់ពេលអញផឹកស្វឹងអញថាអូមកផ្ទះគ្រោះថ្នាក់ស្វឹងអញចូលផ្ទះសំណាក់ដេកដើម្បីឲ្យសុវត្ថិភាពររឿងបតាដល់ផ្ទះសំណាក់ មែន អញ្ចឹងបានន័យថា3ចំណុចនេះសូមឲ្យប្រពន្ធគោរពពាក្យសម្ដីហើយបើសិនអនុវត្តទាំង3នេះបានណាខ្ញុំជឿថាពិភពលោកយើងពោពេញទៅដោយវិញ្ញាណយល់ទេ អូយបងអូនយល់ហើយបងអរគុណបងច្រើនណាស់ដែលបងបានបង្ហាញនៅសេចក្តីសុខសម្រាប់សុភមង្គលក្នុងគ្រួសារតែអ្វីទាំងអស់នេះគឺបងអូនស្ដាប់មកគឺវាអត់ប្រយោជន៍ទេបង ណែមនុស្សដែលជោគជ័យគឺមើលអ្វីដែលអ្នកដទៃមើលឃើញថាបរាជ័យហើយស្លុកលើពីហ្នឹង បាទធ្លាប់ធ្លាប់ អញ្ចឹងមនុស្សដែលអ្នកគ្រប់គ្នាមើលឃើញថាអត់ប្រយោជន៍អ្នកជោគជ័យនឹងមើលឃើញប្រយោជន៍ អញ្ចឹង យល់ទេនេះវគ្គសិក្ខាសាលាអានេះអញចង់ធ្វើវគ្គសិក្ខាសាលាមកនេះ អ្វីដែលបងអូនចង់បានណា យ៉ាចង់បានអី បងអូនចង់បានផ្ទះតែសង្សារបងអូននោះចង់បានមាសឥឡូវយើងគួរសម្រេចចិត្តមួយណាគេចង់បានមាសយើងចង់បានផ្ទះហើយខំឲ្យបានផ្ទះតែមាសវាអត់បានទេសំខាន់យើងមានតែជំរឿមួយគឺបើបានផ្ទះហើយបានមាសតែគេចង់បានមាសខ្ញុំចង់បានផ្ទះឥឡូវជីវិតបងអូនដើរដល់ចំណុចសូន្យហើយដល់សូន្យហើយ បើផ្លូវលោកឬក៏និយាយថាបើអ្នកឯងធ្លាក់ដល់ចំណុចសូន្យហើយគឺអត់មានធ្លាក់ណាទេទេ អត់មានអីក្រោមសូន្យទេ មានក្រោមសូន្យទេមែនទេប៉ុន្តែសម្រាប់ផ្លូវវិញ្ញាណជួយបងអូនបានដល់ក្រោមសូន្យទៀតក្រោមសូន្យទៀត ណាបែកបែកដែរ បងអូនបងអូនលើចំណុចសូន្យមែនទេបងជួយបងអូនអាចដកសូន្យដក10ដក20ទៀត ជួយបានមែនណា ចង់បានមាសមែនទេ ចង់បានមាស តាក់តងទៅអាក្តីអាក្តីដល់ព្រៃហ្នឹងឯងពីរកមាសតាំងដៃទៅដៃមានលុយណាទិញ អូអានោះមាសរីរីហ្នឹង តែចង់បានមាសដុំមែនទេ ចង់បានមាសដុំដុំមាសតឡឹងតឡឹងជីជី ឥឡូវចេះណា បើអូនឯងចង់បានមាសដុំចង់បានផ្ទះចង់បានមាសដុំទៀតហ៎បងដឹងកន្លែងហេហេផ្លូវ 6A បើតាមអញ ជំរាបសួរបងសូមស្វាគមន៍មកកាន់បរិយាផល បាទជំរាបសួរ បាទជំរាបសួរអូនអើយអូននៅកន្លែងនេះមានជួយដែលមនុស្សធ្លាក់ដល់ក្រោមសូន្យហ្នឹង អូគាត់កាន់អីមែនបងជួយរឿងអីដែរ អូនអើយវាជាទៅវាបងអូនបងនេះវាចង់ depression ណាអូនភាសាវាមានបញ្ហាជាមួយសង្សារវា ចា សង្សារវាហ្នឹងចង់បានមាសវាចង់បានផ្ទះដល់ពេលអញ្ចឹងទៅមិនដឹងថាទិញមាសទិញផ្ទះហើយបងក៏ឃើញការ promotion របស់ The Flora ថាទិញផ្ទះបានមាស ចាបងហ្នឹងហើយបងបរិយាផលរ៉ាគឺតែងតែមានថែមមាសជូនបង មែន ចាបង មែនតើ ចាបងបងចេញមកត្រូវហើយបង ហ្នឹងគេអត់តែទៅពឹងអីអាក្តីនោះ អូ រាវមកក្រុមមកក្រុមអត់អត់ស្មានណាបានមកនេះគេឲ្យមាសដុំហ៎ ចាចាដុំហ្មងបងគីឡូហ្មង មាសគីឡូហ៎ អញ្ចឹងមិនថាបើ The Flora មិនធ្វើឲ្យបងខកចិត្តទេ ចាលេខ1បង តើអូននាំបងទៅមើលផ្ទះគំរូ ចាចាចាបងតោះ វ៉ាវអស់ចាស់មែនទេបងប្អូនទាំងគ្នា promotion ពិសេសបងប្អូនដែលមានបំណងចង់ទិញបរិយបងប្អូនអាចមកទិញបាននៅបរិយ The Flora ទិញផ្ទះប្រភេទណាក៏បាននោះបងប្អូននឹងបានកាដូពិសេសគឺមានរហូតដល់1គីឡូ1គីឡូបងប្អូនទាំងអស់គ្នាអស់ចាស់មែនទេហើយអ្វីដែលការពិសេសទៅនោះគឺថាបងប្រចាំខែចាប់ពី399ដុល្លារបង់ប្រចាំខែឥតការប្រាក់រហូតដល់36ខែជាពិសេសផ្ទះធ្វើរួចរាល់100%បងលុយថ្ងៃនេះចូលនៅស្អែកតោះបងប្អូនទាំងអស់គ្នារុះរាន់ឡើងមិនងាយមែនទេឱកាសដ៏ពិសេសពិសាលនេះអ្នកមកមុនបានមុនព្រោះអីចំនួនមានកំណត់ព័ត៌មានលម្អិតបងប្អូនអាចទាក់ទងមកកាន់លេខទូរស័ព្ទខាងក្រោមនេះសូមអរគុណហើយហើយទាំងអស់គ្នា The Flora ប្រណិតភាពក្នុងការរស់នៅ។